មើក្នុងគម្ពីរនិខមណាំងជំពូក14 15សំទោសនិខមណាំងជំពូក15សូមស្ដាប់រួចពីនោះនៅម៉ូសេនិងអ៊ីស្រាអែលក៏នាំគ្នាច្រៀងទំនុកនេះថ្វាយព្រះយេហូវ៉ាថាខ្ញុំនឹងច្រៀងថ្វាយព្រះយេហូវ៉ាដែលបានទ្រង់មានជ័យជំនះយ៉ាងឧត្តមទ្រង់បានផ្ដួលទាំងសេះទាំងអ្នកជិះទៅក្នុងសមុទ្រព្រះយេហូវ៉ាទ្រង់ជាកម្លាំងនៃខ្ញុំហើយជាទំនុកច្រៀងផងទ្រង់បានជួយសង្គ្រោះខ្ញុំហើយជាព្រះនៃខ្ញុំហើយខ្ញុំនឹងលើកសរសើរដល់ទ្រង់គឺជាព្រះនៃឪពុកខ្ញុំខ្ញុំនឹងដង្កើងទ្រង់ព្រះយេហូវ៉ាទ្រង់ជាអ្នកចម្បាំងព្រះនាមទ្រង់ព្រះយេហូវ៉ាទ្រង់បានបោះអស់ទាំងរដ្ឋទេសនិងពួកទ័ពរបស់ផារ៉ោនចោលទៅក្នុងសមុទ្រហើយមានទ័ពជ្រើសរើសទាំងប្រមាណក៏លង់ទៅក្នុងសមុទ្រក្ហមអស់ទាំងទីជម្រៅបានក្រោបគេបាត់ក៏បានចុះទៅដល់បាតសមុទ្រដូចជាថ្មអូព្រះយេហូវ៉ាព្រះស្ដាំទ្រង់មានរិទ្ធដ៏វិសេសអូព្រះយេហូវ៉ាអើយព្រះស្ដាំទ្រង់បានបោកពួកខ្មាំងសត្រូវខ្ទេចខ្ទីអស់ហើយគឺទ្រង់បានរំលំពួកអ្នកដែលលើកគ្នាទាស់នឹងទ្រង់ឥតរិទ្ធដ៏ធំរបស់ទ្រង់ទ្រង់បានបញ្ចេញសេចក្តីក្រោធនៃទ្រង់សេចក្តីក្រោធទាំងនោះបានបញ្ឆេះគូដូចជាភ្លើងឆេះជាងចិញ្ច្រាំងអធិសារកម្លាំងខ្យល់ពីព្រះនាសាទ្រង់នោះទឹកត្រូវកោឡើងជាគំនរទឹកធំបានពូនឡើងដូចជាកំផែងអស់ទាំងទីជម្រៅបានកកខាស់នៅនាសមុទ្រហើយពួកខ្មាំងសត្រូវគេនិយាយថាអញនឹងដេញតាមនឹងឲ្យបានទាន់អញនឹងចែករបបអញនឹងបំពេញចិត្តដោយសារគេអញនឹងហូតដាវហើយដៃអញនឹងកាប់បំផ្លាញគេតែទ្រង់បានផ្លុំដោយខ្យល់ដង្ហើមទ្រង់នោះសមុទ្រក៏ក្រោបលើគេវិញហើយគេត្រលិចទៅក្នុងទឹកធំដូចជាសំណរអោព្រះយេហូវ៉ាអើយតើមានព្រះឯណាដូចជាទ្រង់តើមានឯណាដែលមានសេចក្តីបរិសុទ្ធវិសេសដូចទ្រង់ហើយដែលគួរសរសើរដំកើងហើយក៏ធ្វើការអស្ចារ្យផងទ្រង់បានលើកព្រះហស្តស្ដាំឡើងនោះក៏ស្រោបបាត់គេទៅដោយសារសេចក្តីសប្បុរសរបស់ទ្រង់នោះក៏បាននាំរាសទ្រង់លុះក៏បាននាំគេទៅដល់ទីលំនៅបរិសុទ្ធរបស់ទ្រង់ដោយព្រះបារមីអរគុណព្រះសូមអធិដ្ឋានមុននឹងស្ដាប់ព្រះបន្ទូលព្រះព្រះយេហូវ៉ាព្រះនាមព្រះអង្គទ្រង់ជាព្រះដ៏ឧត្តមយេហូវ៉ាប្រែថាព្រះដែលសង្គ្រោះយើងខ្ញុំរាល់គ្នាហើយដោយសារស្ដីសង្គ្រោះដែលយើងខ្ញុំមាននោះយើងខ្ញុំក៏មានចិត្តនឹងសរសើរដំកើងដល់ព្រះអង្គដូច្នេះយើងទាំងអស់គ្នាច្រៀងសរសើរដំកើងដល់ព្រះអង្គហើយនឹងពិនិត្យមើលពីបទន័យនៃបទចម្រៀងរបស់លោកម៉ូសេនេះដែលបានច្រៀងថ្វាយព្រះអង្គសូមមកចិត្តយើងខ្ញុំបានច្រៀងថ្វាយព្រះអង្គដែរដូចជាហារ៉ាម៉ូសេបានធ្វើរួចមកហើយសូមមានបន្ទូលមកកាន់យើងខ្ញុំនៅក្នុងពេលនេះដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនចូលច្រៀងថ្វាយព្រះយេហូវ៉ាពាក្យច្រៀងជាពាក្យមួយដែលគ្រប់សង្គមមនុស្សទាំងអស់តែងតែធ្វើគ្រប់សង្គមមនុស្សទាំងអស់តែងជាច្រៀងតែងតែមានចម្រៀងហើយចម្រៀងនោះជាផ្នែកមួយដែលគេកប់ទុកនៅក្នុងជីវិតរបស់ផងសមាជិករបស់សង្គមនីមួយនីមួយសង្គមនីមួយនីមួយតែងតែមានចម្រៀងហើយនៅក្នុងស្រុកខ្មែរយើងគេតែងតែមានចម្រៀងច្រើនបទសូមស្ដាប់បទនេះមួយអូបាត់ដំបងបណ្ដូលចរើយអូខេខ្ញុំសូមលាហើយលាទាំងអាឡ័យតាំងពីរបងបានឃ្លាតទៅឆ្ងាយអាឡ័យតែបាត់ដំបងអូខេលោកបតនេះអូខេមានបតច្រើនទៀតដែលនៅជុំវិញអូខេឧទាបតនេះចុះហើយដើម្បីជំនាញនិពន្ធសរសេរបតបាត់ដំបងនេះឡើងដើម្បីឆ្លើយនឹងសំណួរនេះសូមមើលអត្ថបទដដែលនេះដែលបាននិយាយចម្រៀងដូចគ្នាដដែលនេះនៅក្នុងរបបកម្ពីរបស់ផងផងម្ដងកម្ពីរបរិស័ទទាំងអស់គ្រប់អន្លើពិសេសបន្ទាប់ពីព្រះអម្ចាស់បន្ទាប់ពីរាជអ៊ីស្រាអែលបានជាទីទុកលំដាប់ហើយគេច្រៀងចម្រៀងសរសើរដំកើងព្រះដូចជាដាវីតក៏ត្រឡប់ពីសង្គ្រាមវិញក៏ច្រៀងសរសើរដំកើងព្រះ
ដូចជាស្ដេចសាឡូមោនបន្ទាប់ពីរាជរបស់ព្រះគាត់បានតាំងមមហើយគាត់ច្រៀងសរសើរដល់ការព្រះនាងម៉ារីបន្ទាប់ពីដឹងថាកូននៅក្នុងផ្ទៃនោះបានកើតពីព្រះវិញ្ញាណបរិសុទ្ធនាងម៉ារីច្រៀងសរសើរដល់ការព្រះម៉ូសេបានច្រៀងកន្លែងនេះទៀត បើសិនជាបងប្អូនមើលនៅក្នុងអត្ថបទនេះក៏ដែរភាសាហេប្រឺមានពាក្យចុងជួនជួនគ្នាល្អណាស់ពីប៉ុន្តែខ្មែរយើងបកមកនេះយើងដាក់ចុងជួនមិនកើតដូចគេក៏ប៉ុន្តែអត្ថបទភាសាហេប្រឺមានចុងជួនដល់កន្លែងចម្រៀងម្ដងម្ដងមានចុងជួនស្អាតបាទល្អមែនទេយើងមើលទៅហើយអត្ថន័យរស់រវើកនៅក្នុងភាសាហេប្រឺដូចជាបានជាចម្រៀងមួយនេះជាចម្រៀងមួយនៅលោកម៉ូសេបាននិយាយនិពន្ធឡើងនិទានឡើងអំពីការដែលព្រះទ្រង់ល្អណាស់ នៅចំពោះរិះរបស់ផងប្រងហើយមានមូលហេតុល្មមដែលល្អល្មមល្អដែលយើងទាំងអស់គ្នាគួរសរសើរដំណកាងដល់ព្រះអង្គក្នុងគម្ពីរទៅមួយទំនុកក្នុងកាងមួយ150ជំពូកនិយាយអំពីចម្រៀងរបស់បាវបំរើព្រះអង្គទាំងអស់គ្នាដូច្នេះមានមូលហេតុល្មមត្រឹមត្រូវដែលមនុស្សសរសេរចម្រៀងឡើងជាពិសេសចំពោះមនុស្សដែលជឿដល់ព្រះអង្គដែលសរសេរចម្រៀងឡើងដែលមានមូលហេតុត្រឹមត្រូវរបស់គេនៅក្នុងចិត្តរបស់ផងគេ តែមូលហេតុនៃចម្រៀងគឺអ្វីខ្លះខ្ញុំយកតែ២ទេដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានគិតពិចារណាជាមួយខ្ញុំនៅក្នុងពេលនេះទី១ពីព្រោះអ្នកជឿមានអំណរអបានជាច្រៀងបងប្អូនទាំងអស់គ្នាឃើញនៅក្នុងក្នុងក្នុងកាងបើសិនជាបងប្អូនបានមើលក្នុងក្នុងកាងចម្ពោះអហៈចម្ពោះ៥ខ១បាននិយាយច្បាស់ពីការនេះថាហេតុអ្វីបានជាយើងច្រៀង អោព្រះយេហូវ៉ាសូមផ្ទៀងប្រកាសស្ដាប់ពាក្យរបស់ទូបង្គំសូមពិចារណាពីការរំពឹងគិតរបស់ទូបង្គំនៅក្នុងខ១១នោះអរអ្នកដែលពឹងដល់អាងដល់ទ្រង់គេនឹងរីករាយឡើងគេនឹងច្រៀងដោយអំណរជានិច្ចដែលព្រះតែងតែការពារគេអរអ្នកដែលស្រឡាញ់ដល់ព្រះនាមទ្រង់គឺបានត្រេកអរដោយសារទ្រង់ដូច្នេះគេច្រៀងសរសើរដំណកើងដល់ព្រះអង្គពីព្រោះគេចិត្តគេអអអ ពីថាអនេះបើសិនជាយើងនិយាយល្មមជិះមិនបានអទេក៏បានជាគិតបានដឹកដល់ហើយបានជាយើងអអេពីសូជំពូក៥ដល់9ហើយបានជាយើងអហូអលហូទៅដល់ទៅជ្រៀងអេពីសូជំពូក៥ដល់9បាននិយាយយ៉ាងដូចនេះកុំឲ្យស្រវឹងស្រាដល់នាំឲ្យព្រឺចិត្តឡើយតែចូលឲ្យបានពេញជាព្រះវិញ្ញាណបរិសុទ្ធហើយនិយាយទៅគ្នាទៅវិញទៅមកដោយបុតទំនុកដំណកាងទំនុកបរិសុទ្ធជ្រៀងខាវិញ្ញាណទាំងជ្រៀងឲ្យសរសើរដល់ព្រះ ដោយចិត្តហើយបាទហើយបានជាអ្នកលោកពូលបានសរសេរដល់ពួកដែលទីក្រុងអេពីសូថាឲ្យទៅអស់គ្នាអដល់ព្រះដោយចិត្តព្រោះមានមូលហេតុមួយក្នុងនោះបងប្អូនហើយខ្ញុំមានទីហមួយកាលតែខ្ញុំនៅឆ្នាំ79នៅថ្ងៃនោះយើងក៏ទៅអស់គ្នាកំពុងតែស្ថិតនៅក្រោមដងរែកគ្រប់គ្នាវាមានបន្ទុករៀងៗខ្លួននៅក្នុងសម័យដែលយើងរស់នៅក្រោមសម័យរបស់បាក់នោះ ខ្ញុំរែកទឹករាល់ថ្ងៃឡើងប៉ោងអស់កហើយមកសອບថ្ងៃនេះមានសាច់ម្ដុំដុះនៅទីនេះជួនកាលកូនខ្ញុំច្បាច់ថាប៉ាអឯងកើតអីកន្លែងនេះប្រាប់ថានឹងជាម្រែកមួយដែលអូវទទួលប្របាអើយប្របាសតទៅពេលនោះឮអមរត់ក្រោះយួនបានចេញពីផ្លូវលេខ៧មកចូលមកក្នុងក្រុងព្រំពេញហើយគេប្រាប់ថាភ្នំពេញអលីយ៉ាយអូស្បាយមែនតើពេលដឹងថាអញមានសេរីភាពហើយ អញអស់ហើយអត់មានសេរីភាពហើយហើយខ្ញុំចេះតែច្រៀងរាល់តែថ្ងៃខ្ញុំមិនច្រៀងបទអីខ្ញុំច្រៀងបទគេកម្ពុជាអើយអងម៉េះម៉េះទេចេះតែច្រៀងចាស់ច្រៀងរហូតលោកគេចាប់ផ្លឹកតែហើយបានជាមនុស្សនោះច្រៀងអញ្ចឹងមានម្នាក់ទៀតមកកេះប្រាប់ខ្ញុំថាគេចាប់ផ្លឹកពីជនណាយហើយតែមិនប្រយ័ត្នដល់កំពុងលងទូកដូច្នេះហើយបាទខ្ញុំច្រៀងនៅក្នុងពេលនោះពីពួកខ្ញុំអអពេកអអពេក ថាព្រះទ្រង់ដោះរួចហើយរួចពីអំណាចរួចពីការទុកទោសហើយរួចពីពិបាកហើយក៏ប៉ុន្តែបងប្អូនហើយលើសពីនោះបន្តិចដែលយើងទាំងអស់គ្នាអនៅក្នុងព្រះម្ចាស់ព្រះយេស៊ូអព្រោះយើងទាំងអស់គ្នាលែងស្ថិតនៅក្រោមអំណាចរបស់អំពើបាបទៀតហើយសេចក្តីស្លាប់លែងមានអំណាចលើយើងទៀតហើយព្រះទ្រង់បានដោះយើងរួចហើយយើងលែងស្លាប់ហើយដូច្នេះបានជាយើងអ ដូច្នេះចម្រៀងរបស់ផងអ្នកគ្រីស្ទានដែលច្រៀងច្រៀងដោយព្រោះអនៅក្នុងចិត្តរបស់ផងខ្លួននេះជាមូលហេតុមួយដែលគេអនៅក្នុងចិត្តបានគេច្រៀងមានមូលហេតុមួយទៀតគឺជាចម្រៀងដែលយើងទាំងអស់គ្នាច្រៀងពីព្រោះយើងចង់សរសើរដល់ព្រះនៃយើង
ជាហិស្តូរៀនគាត់ជាអ្នកស្រាវជ្រាវផ្នែកប្រវត្តិសាស្ត្រគាត់រៀនចេះដឹងជ្រៅជ្រះគួសមគាត់ថាគាត់ខំស្វែងរកសុភមង្គលនៅក្នុងជីវិតគាត់ខំឲ្យខំទៀតគាត់ខំគ្រប់មធ្យោបាយទាំងអស់គាត់បាននិយាយថាយ៉ាងដូចនេះបើសិនជាគាត់ខំរកសុភមង្គលនៅក្នុងការរៀនសូត្រគាត់រៀនសូត្រអស់ទៅហើយនៅតែគ្មានសុភមង្គលទៀត បាត់ដំរេះហើយនឹងសុភមង្គលវាមិនដូចគ្នាដំរេះវាដំរេះសុភមង្គលវាសុភមង្គលមិនអាចយកដំរេះមកបំផ្លាស់ដោយសុភមង្គលមិនអាចយកសុភមង្គលមកបំផ្លាស់ដំរេះបានពីព្រោះទាំងពីរនោះវាខុសគ្នាដូចជាគាត់រកមិនឃើញនៅក្នុងដំរេះវាជាគាត់ថាបើសិនជាខ្ញុំចំណាយពេលដើរពីក្រុងមួយទៅក្រុងមួយពីប្រទេសមួយទៅប្រទេសមួយដើរលេងអស់មួយជីវិតខ្ញុំប្រហែលជាខ្ញុំរកសេចក្តីសុខឃើញមើលទៅគាត់ដើរដល់ទីបំផុតគាត់ថាចំណេញបានតែហត់ ហើយគាត់ថាប្រហែលជានៅក្នុងទ្រព្យសម្បត្តិមើលទៅក៏ប៉ុន្តែគាត់ក៏ខំធ្វើដាក់ស្តុករកស៊ីនេះរកស៊ីនោះគាត់ថាអូបបោអញខាតអលុយអញនោះដូចជិះគាត់ខំតរទៀតខំតរទៀតគាត់ថាសុភមង្គលសេចក្តីសុខសប្បាយរកមិនឃើញនៅក្នុងទ្រព្យសម្បត្តិពីព្រោះមានច្រើនណាស់រឹតតែពិបាកណាស់ហើយគាត់ថាទៀតខ្ញុំប្រកែកសរសេររឿងបើសិនជាខ្ញុំចង់ឆ្នៃប្រឌិតធ្វើអីដែលខ្ញុំចង់ធ្វើខ្ញុំសរសេររឿងទៅឲ្យគេមើលទៅគាត់
ឈរចាំប្តីក្បែរស្ថានីយ៍កាសស្បែរស្ថានីយ៍រត់ភ្លើងរងចាំប្តីហើយពេលប្តីមកដល់ប្តីចុះពីរទេះភ្លើងហើយថើប្រពន្ធមួយហើយថើកូនមួយហើយទាំងអស់គ្នាហៅស៊ីក្លូជីសទៅគាត់ថានេះដែលជាសុភមង្គលដែលអញខំរកពីពួកគេស្រឡាញ់គ្នាសុភមង្គលឋិតនៅលើសេចក្តីស្រឡាញ់មិនមែនឋិតនៅលើអ្វីទាំងអស់ ដែលមានសុភមង្គលសម្រាប់យើងទាំងអស់គ្នាយើងសរសើរដល់ព្រះពីព្រះទ្រង់ឲ្យសុភមង្គលដល់យើងឲ្យសេចក្តីសុខដល់យើងឲ្យសេចក្តីមួយដែលអ្នកដទៃមិនអាយឲ្យបានឲ្យសេចក្តីមួយដែលលុយមិនអាយឲ្យយើងបានប្តីមិនអាយឲ្យបានប្រពន្ធមិនអាយឲ្យបានកូនមិនអាយឲ្យបានមនុស្សដទៃទៀតមិនអាយឲ្យយើងបានតែព្រះឲ្យយើងបានសេចក្តីសុខសាន្តនោះនៅក្នុងព្រះអម្ចាស់ព្រះយេស៊ូវដូច្នេះបានជាយើងមានចំណែកនឹងសរសើរដំណកើងដល់ព្រះអង្គពីព
ូលហេតុសំរុំដែលឲ្យទៅប្រពន្ធវិញដែរប្តីស្រឡាញ់ដល់យើងលើកលែងតែប្តីលើកលែងតែប្តីអាចឲ្យអ្វីមួយដែលជាប្រសើរដល់យើងដែរក៏ប៉ុន្តែព្រះនៃយើងទ្រង់ស្រឡាញ់ដល់យើងហើយព្រះអម្ចាស់មានបន្ទូលថាអញមិនចង់ឃើញមនុស្សណាម្នាក់មនុស្សអាក្រក់ណាមួយត្រូវទោសទេអញចង់ឲ្យគេរួចហើយប្រែចិត្តមកវិញធម្មតាមនុស្សយើងចង់ឲ្យមនុស្សល្អដែលរួចខ្លួនក៏ប៉ុន្តែចំពោះព្រះទ្រង់មិនចង់ឲ្យមនុស្សអាក្រក់ណាមួយបានត្រូវទោសទេដូច្នេះសេចក្តីស្រឡាញ់របស់ផងព្រះអង្គឥតលក្ខខណ្ឌឥតព្រំដែនគ្មានកំណត់បានជាយើងទាំងអស់គ្នាសរសើរដំកើងដល់ព្រះអង្គមូលហេតុនៃចម្រៀងគឺជាការដកចិត្តរបស់យើងទៅលើអ្វីមួយឬមួយនរណាម្នាក់ជាការបញ្ជាក់ពីស្វាមីព្រះ fidelity របស់អ្នកជឿចំពោះព្រះរបស់ផងខ្លួនដែលផ្ដល់សេចក្តីអំណរមកដល់ខ្លួនរួចពីបាបហើយលើកសរសើរដល់ទ្រង់ពីព្រោះយើងទ្រង់ស្រឡាញ់ដល់យើងនៅឥតលក្ខខណ្ឌខ្ញុំពិបាករកមនុស្សដែលស្រឡាញ់ដល់យើងដែលលក្ខខណ្ឌណាក៏ប៉ុន្តែមានព្រះមួយអង្គដែលស្រឡាញ់ដល់យើងដែលលក្ខខណ្ឌព្រះនាមទ្រង់ព្រះសង្គ្រោះព្រះយេហូវ៉ាព្រះយេស៊ូវ៉ាគឺជាអ្នកដែលសង្គ្រោះយើងទាំងអស់គ្នាក៏ប៉ុន្តែបងប្អូនហើយមានការមួយទៀតដែលកើតឡើងនៅក្នុងអត្ថបទនេះបន្ទាប់ពីរីអ៊ីស្រាអែល600000នាក់គេបានច្រៀងសរសើរដំកើងព្រះអង្គ3ថ្ងៃក្រោយមកគេបាត់បទចម្រៀងនោះពីមាត់គេ
Hãy kia chắp thưa ấy. Nên nông cầm phí đến to đến tiệt. Cầm phí cầm nộng ngang ngang đập rạm. Khoa mà phê phí. Nốt phụ mô xê có nông Israel phí xa một cơ hôn tàu. Hãy kia chênh cho đó tì ra hò than sơ. Có đá cho nông tì ra hò than ở bây thế ngày. Mình khơi mình tức sọ. Cả kia tất đó mà ra hơi. Có phất tức mà ra mình bán tức bất tức nô lù vi nà. Hãy nốt bán chì kì hào thả mà ra. Bà ná chân có tàu ôn tài đạ mô xê. Tại dương miên ở vây phất. Lúc có ông phíu níu đọc bởi Yehovah trong bằng hai đám chư mùi. Ôi, lúc bỏ tôi không tức, nốt tức có tờ lọc chứa xa vinh. Nói tí nữ trông bàn tay anh chứa bạp, nâng phải nhắc xâm rạp kê, bởi tiếng là bóng kê đài. Trông miên bằng tù thả. Bà anh đọc nghiệp bóng sạp, tam bởi Yehovah chứa bởi này anh. Nâng thua cá trăm trâu nơi bởi nê trông, bởi tiếng phát tiếng chứa sạp bởi nhạc trông. Hãy can tam bởi nhạc tiếng phẩm mà nông anh Đôi chí anh mang thua các lạc phụ sao đã tới nô lai. Thế bật anh chí Yehova, cứ anh chí Preah, để bỏ anh rô khnia, ôi bàn chìa. Vô mùa nụ tờ đáy lì, bây thang ai muốn kì sở xa đâm càng Preah mẹn tèm. Vì bố kì miên ông nò, đòi rùi bì tô tiết sạc cầm. Kì bố kì sở xa, vì bố sở đây sẽ là như bỏ phong Preah, đò ớt miên lạc khẳng. Có bốn tè, bây thang ai cười mộc. Cái bạch đầy ông nó nữa cháu, cái thua ấy vĩnh, cái dùm, cái đồ đồ tòm làng vĩnh. Thế đây, vì bố cái chuốc cho mùi nâng, sát mùi, hào sát tức là vĩnh, cần đá tì ra hào thang. Cái lại hút hành, cái trao cá tức, có bọn tay, cái ọt miên tức bò đi phục sọ. Cái trao cá tức, sẵn đạp chỉ vứt cái ruột thật tiết. Israel, chuốc nâng tốc, chuốc nâng sở bài, prôm prôm khả nịa. Vì bố bố Mình chọn ở Israel Tớ bưng an lưu cầm đất ở bộ phong khuôn Đất nôm chỉ vật khuôn tế Phra hoa phra phra ông Chọn bằng hai Israel Tha phra ông trong đất nôm kê đòi khuôn này Tha đòi Israel Phải bạc nâng dô lê phê Ảm bì phán ca rồi bỏ bè Đòi phụ Israel Phải bạc nâng riêng mê riêng Đại bè trong mong riêng Kị bạc sạc đầy ông nó Kị bạc sạc đầy xa xa tàu Kị bài chỉ rưu tư vinh Sốm ơ, Israel tâm nâng ruột em bị tục tục bày thang ngày muôn sọ. Cái chuông cho mỗi nâng tục, cái chuông cho mỗi nâng sọ mất là nó không mốc kê. Cái thảo mình plâu nà tiết tê. Ở lâu bạn bày thang ngày kào mỡ ruột bị sọ mất. Cái khắc cả co đó xa cái xây chất. Cái tật mươi tật bà tà rô tức phắc miên đất sọ mất là về miên tài sẵn là vinh phần nọ. Ốt bán ấy nhắm sọ. Có phân tài miên ca mùi, ca làng. Bọn phô này, bệnh trông chỉ bệnh trông là ổ. Cũng như Israel phải mùi sai nẹ rồi ưu rồi tóm vì rừng tức xa mất ở Sra Lô Vinh nó. Phải bà miền bằng tu là Mô-xê thả Mô-xê. Mà này. Anh nhìn mưa đàm ní. Chủ cặp đàm chưa ní. Dù tự bỏ nóng tức nó tớ. Hay tức từng mù ní. Nên khai tự chỉ sạp hai. Lúc Mô-xê thư đôi chân nó. Hay tức có sạp tớ mẹn. Israel chạp đàm bò đi phục mà đoàn này tiền. Hay kì xa bái ná. Để bàn tức sạp bò đi phục làng. Ôi côn kì nhằm. Ôi khuôn kì nhằm. Ôi tức ôi sát kì phật. Ô, cái sợ bài, cái miền tức ngút. Ô, là ồ, mẹn tên. Israel sợ bài, mẹn tên. Rồi bố, tức là vinh, bằng khai tới chết tức sạp. Ta tức là vinh chìa vậy. Tức là vinh chìa phía phật, nơi chì vật bộ phong dương rõ khả nìa. Nông chì vật bộ phong dương rõ khả nìa, mình đã sốc là hốt, có mình đã tục là hốt tê. Có mình đã là vinh là hốt, có mình đã là phải em là hốt tê. Có phân tài, chỉ nhồi đòn. Phía là vinh về nó không chì vật bộ phong dương rõ tất ngay. Bọn phôn tỏa khả nha đang côi nơi tin đi. Mình sẽ đây là vinh và man giang để bọn phôn nơi tin đi. Và bọn phôn miễn đọc nữa sẽ đây là vinh miễn đọc nó không bọn phôn đại. Khi nhóm mình sẽ đây là vinh mùi xe như bọn phôn. Bọn phôn mình sẽ đây là vinh mùi xe như khi nhóm. Ở đôi khả nha tị. Dương tỏa khả nha. Sắp ta miễn phiếp là vinh nó không chỉ vật bọn phôn dương. Nẹ miễn kì miễn sẽ đây là vinh kếp xe. Nẹ cro kì miễn sẽ đây là vinh kếp xe. Nè đầm miên rút xong phó sát kì miên chết là viên kếp xênh. Hay nè đầm miên khám miên rút xong phó sát kì miên chết là viên kếp xênh. Mà nụ pro miên chết là viên kếp xênh. Mà nụ sở đây miên phiếp là viên kếp xênh. Mà nụ cha miên phiếp là viên mùi. Mà nụ khám miên phiếp là viên mùi. Là viên đôi khi nè nông chỉ vật bỏ phong mà nụ. Đây là viên đã thông trên kê bông ọ. Đây mà nụ kịch mình rùi cứ sức đầy xa lạc. Gróp khí nè tăng ọ. Đây là thật lẽ tắc Chắc chờ, chờ vậy vậy. Bà bán bằng hai nhà đám chờ mùi, ở lúc mô xê thả nịa đám chờ nịa. Đám chờ kia chờ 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 càng, rồi bà phó mẹ chạp ra Yêu-xu.
ឈើដែលគេយកទៅឆ្កាងព្រះអម្ចាស់ព្រះយេស៊ូវអត់មានឥទ្ធិពលអ្វីទេនៅលើឈើនោះឈើដែលព្រះអម្ចាស់បានប្រាប់ឲ្យលោកម៉ូសេយកទៅបោះនៅក្នុងទឹកឈើនោះអត់មានឥទ្ធិពលអ្វីទេតែព្រះទ្រង់ឲ្យយកគេទៅធ្វើទៅធ្វើយ៉ាងដូច្នោះទៅក្នុងកន្លែងល្វីងនោះឈើគឺជាឈើដែលគេយកទៅឆ្កាងព្រះអម្ចាស់ព្រះយេស៊ូវឈើនោះឯងដែលព្រះយេស៊ូវទ្រង់សុគតលើឈើនោះឯងដែលបណ្ដាលឲ្យសេចក្តីល្វីងរបស់ជីវិត
ាត់ទៅនៅកន្លែងនោះហើយសេចក្តីអរទឹកសាបបានកើតឡើងនៅលើឈើឆ្កាងរបស់ព្រះអម្ចាស់ព្រះយេស៊ូវបងប្អូនហើយហើយឈើនោះឯងគឺជាឈើដែលដាក់ទៅក្នុងជីវិតរបស់ផងយើងរាល់គ្នាហើយជីវិតរបស់ផងយើងរាល់គ្នាថ្លាយត្រឡប់ទៅជាសាបថ្លាយត្រឡប់ទៅជាបាត់ស្លាប់ថ្លាយត្រឡប់ទៅជារស់ដ៏អស្ចារ្យជានិច្ចវិញខ្ញុំមិនដឹងជាបងប្អូនមានជីវិតល្វីងបែបណាទេក្នុងថ្ងៃនេះខ្ញុំអត់ដឹងពូលគឺរហូតល្វីងរហូតទៅដល់បងប្អូនច្រៀងសរសើរដំកើងព្រះអង្គទាំងសោះក៏ក្រោះខ្ញុំជឿថាបងប្អូនមានសេចក្តីល្វីងមួយនៅក្នុងចិត្តនៅក្នុងថ្ងៃនេះខ្ញុំមិនដឹងល្វីងបែបណាក៏ប៉ុន្តែមានមួយនៅក្នុងចិត្តបងប្អូនហើយពេលជួបជីវិតដែលល្វីងសូមបងប្អូនទទួលស្គាល់ថាវាល្វីងមែនសូមកុំឲ្យបដិសេធថាវាអត់មានថាវាមានក៏ប៉ុន្តែកុំឲ្យរູ້ទៅតោះចូលទៅមើលឈើម្ដុំមើលដែលព្រះទ្រង់បានមានបន្ទូលថានោះឈើនោះគឺជាឈើឆ្កាងយកវាទៅបោះនៅក្នុងជីវិតឯងដែលល្វីងនោះទៅនៅជីវិតឯងជីវិតឯងនឹងទៅជាជីវិតធម្មតាវិញហើយគេមិនដឹងជាយុវជននារីក្នុងថ្ងៃនេះមានជីវិតអីដែលល្វីងនៅក្នុងចិត្តគេមិនដឹងជាចាស់ចាស់ឪពុកម្ដាយកូនប្អូនមានជីវិតអីដែលល្វីងនៅក្នុងចិត្តតែសូមទៅមើលដើមឈើម្ដងតែព្រះទ្រង់បង្ហាញដើមឈើនេះគឺជាឈើឆ្កាងរបស់ព្រះម្ចាស់ព្រះយេស៊ូវសូមយកឈើនោះទម្លាក់នៅក្នុងជីវិតដែលល្វីងរបស់បងប្អូនចុះនៅជីវិតបងប្អូននឹងត្រឡប់ទៅជាសាបអាចប្រើបានក៏មានមនុស្សដទៃទៀតគេស្គាល់ព្រះអង្គដោយសារបងប្អូនផងដែរដោយសារយកដើមឈើមកដើមនោះទៅដាក់ក្នុងជីវិតល្វីងជាឈើដែលឆ្កាងព្រះម្ចាស់ព្រះយេស៊ូវដែលព្រះដែលយើងទ្រង់សគត់នៅលើនោះបងប្អូនអាចច្រៀងសរសើរដល់ព្រះដោយមិនដឹងខ្លួនក៏មានដែរក្នុងគម្ពីរសញ្ញាចាស់ព្រះបានបង្គាប់ឲ្យពួកលេវីតាំងក្រុមចម្រៀងថ្វាយទ្រង់ចម្រៀងជាការបញ្ជាក់ពីស្វាមីភក្តិរបស់អ្នកជឿចំពោះព្រះយេហូវ៉ាក៏ប៉ុន្តែជីវិតដែលល្វីងមិនអាចច្រៀងថ្វាយព្រះម្ចាស់ព្រះយេស៊ូវបានដល់អស់ពីចិត្តទេគឺច្រៀងទាំងសោះក៏ក្រោះក៏ប៉ុន្តែជីវិតល្វីងដែលដាក់ឈើឆ្កាងរបស់ព្រះម្ចាស់ព្រះយេស៊ូវទៅក្នុងនោះនោះនឹងមានអំណរឡើងច្រៀងសរសើរដំកើងព្រះអង្គពីក្នុងចិត្តពីជំរៅចិត្តរបស់ផងខ្លួនបងប្អូនក៏ដែរអ្នកដទៃទៀតមិនអាចមើលបងប្អូនឃើញមិនអាចមើលកម្ពីរបស់បងប្អូនឃើញទេតែបងប្អូនជីវិតបងប្អូនคล้ายត្រឡប់ជាចម្រៀងរបស់អ្នកដទៃបើសិនជាបងប្អូនច្រៀងសរសើរដំកើងព្រះនៅពេលទុក្ខលំបាកច្រៀងសរសើរដំកើងព្រះនៅពេលអស់សប្បាយច្រៀងដំកើងព្រះនៅទីផ្សារជាងនំកៅដំកើងព្រះនៅកន្លែងធ្វើការបងប្អូនខ្លាយទៅជាចម្រៀងរបស់អ្នកដតីដែលគេឃើញថាព្រះយេស៊ូវទ្រង់ជាព្រះដែលផ្ដល់ស្ដីអំណរដល់អ្នករាល់គ្នាហើយដោយសារស្ដីអំណរនោះអ្នករាល់គ្នានឹងបានអស់សប្បាយសូមស្ដាប់ស្ដេចដាវីតក៏សរសេរនៅក្នុងគម្ពីរទំនុកម្កាង150ដើម្បីខ្ញុំបញ្ចប់ការអធិប្បាយនេះសូមស្ដាប់ចូលសរសើរដល់ព្រះយេហូវ៉ាចូលសរសើរដល់ព្រះនៅក្នុងទីបរិសុទ្ធរបស់ទ្រង់ចូលសរសើរដល់ទ្រង់នៅចន្លោះអាកាសជាទីសម្ដែងព្រះជាស្ដារទ្រង់ចូលសរសើរដល់ទ្រង់ដោយព្រោះការឥតរិទ្ធរបស់ទ្រង់ចូលសរសើរដល់ទ្រង់ឲ្យសមនឹងសន្តានដ៏ប្រសើររបស់ទ្រង់ចូលសរសើរដល់ទ្រង់ឲ្យសូត្រត្រែចូលសរសើរដល់ទ្រង់ដោយពិនចូលនឹងចាប់សុងចូលសរសើរដល់ទ្រង់ដោយវាយក្រាប់ហើយលោតកញ្ឆេងចូលសរសើរដល់ទ្រង់ដែលមានប្រដាប់មានខ្សែហើយនឹងខ្លុយចូលសរសើរដល់ទ្រង់ដោយវាយឈឹងឲ្យឮរងំចូលសរសើរទ្រង់ដោយវាយឈឹងឲ្យឮសូររំពងគួរឲ្យជីវិតទាំងឡាយដែលមានដង្ហើមបានសរសើរដល់ព្រះយេហូវ៉ាចូលសរសើរដល់ព្រះយេហូវ៉ាចុះសូមងើបឡើងហើយយើងច្រៀងចម្រៀងសរសើរព្រះម្ចាស់ព្រះយេហូវ៉ា